ជម្រាបសួរប្រិមត្តទស្សនិកជនជាទីមេត្រីកម្មវិធីពីកម្ពុជាថ្ងៃនេះរបស់ទូទូ BTV បានជួបមកបំរើរំសេចក្ដីញ្ញាតាមពីនាមដដែលកម្មវិធីយកខ្ញុំទៅបានគ្រប់អញ្ជើញពីក្រុមជាកិត្តិយសនៅក្នុងស្ថាប័នជាតិអង្គការក្រៅរដ្ឋាភិបាលក៏ដូចជាវិស័យឯកជនដើម្បីយកនៅបទពិសោធន៍ឬក៏ជាទស្សនៈទានផ្សេងៗយកមកជម្រាបជូនប្រិមត្តទស្សនិកជនទស្សនានៅពេលនេះខ្ញុំបាទបានពិការគ្រប់អញ្ជើញសាជាថ្មីពីឯកឧត្តមងានចម្រើនអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានលេខាអចិន្ត្រៃយ៍នៃគណៈកម្មការជាតិអភិវឌ្ឍប្រជាធិបតេយ្យបែបមូលដ្ឋានខ្ញុំបាទសូមជម្រាបសួរសាជាថ្មីឯកឧត្តមសូមអរគុណសាជាថ្មីចំពោះឯកឧត្តមដែលបានផ្ដល់កិត្តិយសដល់ទូទស្សន៍ BTV ជំនុំឲ្យថ្នាក់ដឹកនាំ BTV សូមអរគុណចំពោះឯកឧត្តមដែលបានផ្ដល់នូវការគ្រប់អញ្ជើញគ្រប់ពេលវេលាឲ្យឯកឧត្តមមានប្រសាសន៍លោកមុនដល់អំពីការផ្ទេរអំណាចតាមក្រសួងទីមួយចំនួនក៏បានចាប់ផ្ដើមផ្គល់ហើយឥឡូវវាតកតនឹងបញ្ហាសេវាសាធារណៈការផ្ដល់សេវាច្រកចេញចូលតែមួយតើកិច្ចការនឹងយ៉ាងម៉េចព្រោះប្រជាពលរដ្ឋលោកបានលើខ្លាយលោកបានលើសេវាហើយរដ្ឋថៃបានខិតខំអនុវត្តថាទៅម៉េចរុញសេវាឲ្យទៅដល់គៀកជាងសូមការឯកឧត្តមមេត្តាជួយបកស្រាយបាទបាទវគ្គមុនយើងនិយាយអំពីបញ្ហាការផ្ទេរមុខងារបាទដែលពាក់ព័ន្ធសេវាសាធារណៈហើយសេវារដ្ឋបាលទាំងសេវាសាធារណៈសេវារដ្ឋបាលហើយក្រោយមកយើងបាននិយាយអំពីធនធានផ្ទេរភ្ជាប់ទៅជាមួយមុខងារដូចខ្ញុំបានបញ្ជាក់ថាការផ្ទេរមុខងារត្រូវប្រុងប្រយ័ត្នជាពិសេសត្រូវគិតគូរពិចារណាមុខងារណាដែលមានភ្ជាប់ធនធានទៅជាមួយយើងមិនអាចផ្ទេរទៅដោយគ្មានធនធានទេបាទហើយយើងបាននិយាយអំពីបញ្ហាធនធានមនុស្សហើយឥឡូវយើងចូលដល់បញ្ហាធនធានថវិកាដែលបញ្ហាសំខាន់ពីព្រោះបើគ្មានលុយយើងមិនអាចធ្វើការបាទធ្វើការទេទាំងគ្រប់ថាបានទាំងគ្រប់វិស័យឯកជនក៏ធ្វើអីមិនបានបាទនៅក្នុងការផ្ទេរថវិកានេះយើងបានរៀបចំកន្លងមកនេះពាក់ព័ន្ធរដ្ឋបាលមូលដ្ឋានទាំង2ទាំង3ថ្នាក់ហ្នឹងក្នុងបែបផែនជាការផ្ដល់នៅមូលធិជាឆន្ទានសិទ្ធិឲ្យគាត់បាទដែលយើងហៅថាមូលធិក្រុងស្រុកនិងមូលធិឃុំសង្កាត់មូលធិឃុំសង្កាត់យើងបង្កើតតាំងពីគាត់បោះឆ្នោតនៅឋានៈទី1ម៉ែហ្នឹងក្រោយ2002មកយើងបានបង្កើតហើយថាវិការកើនឡើងរហូតប្រហែលតាមអត្រាក៏កើនអត្រាភាគរយរបស់គាត់ពីថាវិការជាតិហ្នឹងហើយប្រហែលតាមកំណើនសេដ្ឋកិច្ចនៃក្នុងឆ្នាំ2000ដូចជា11 12ហ្នឹងយើងបានបង្កើតនៅមូលធិក្រុងស្រុកថែមទៀតក្រោយពេលដែលក្រុមប្រឹក្សាអាណត្តិទី1របស់ក្រុងស្រុកខណ្ឌត្រូវបានបោះឆ្នោតរៀបចំបោះឆ្នោតនេះជាថាបការឆន្ទានសិទ្ធិមានន័យថាក្រុមប្រឹក្សាលោកមានសិទ្ធិសម្រេចដោយខ្លួនគាត់ក្រុមប្រឹក្សានៃរដ្ឋបាលមូលមួយមានសិទ្ធិសម្រេចថាបការនេះនឹងយកទៅប្រើប្រាស់ផ្អែកទៅលើហៅថាបញ្ហាជាអត្ថិភាពរបស់គាត់បញ្ហាអត្ថិភាពរបស់គាត់មានន័យថាគាត់ជាអ្នកធ្វើសំណើជាអ្នករៀបចំគម្រោងគាត់លើកគម្រោងថវិកាប្រចាំឆ្នាំរបស់គាត់ហើយក្រសួងសេដ្ឋកិច្ចលោកជូនព័ត៌មានទៅតាំងពីដើមឆ្នាំជារៀងរាល់ដើមឆ្នាំថាមូលធិរបស់ក្រុងស្រុកក្រុងកនឹងមួយឬស្រុកកនឹងមួយមានប្រមាណទើបថា20ម៉ឺនឬ30ម៉ឺនដុល្លារសម្រាប់ប្រចាំឆ្នាំក្រសួងសេដ្ឋកិច្ចជារៀងរាល់ឆ្នាំត្រូវជូនព័ត៌មានទៅឃុំសង្កាត់នីមួយៗនោះក៏អញ្ចឹងដែរឃុំមួយត្រូវមានប្រមាណថវិកាដូច្នេះខ្លួនធ្វើផែនការសកម្មភាពនឹងថវិកាប្រចាំឆ្នាំផ្អែកលើការជូនព័ត៌មានបាទជារៀងរាល់ឆ្នាំពីព្រោះថវិកាជិះកើនឡើងជារៀងរាល់ឆ្នាំដូច្នេះគាត់ដឹងគាត់អាចថាដឹងជាមុនដូច្នេះគាត់រៀបចំថវិកាគាត់សម្រេចនៅក្នុងក្រមប្រសាតែគាត់ថាការសម្រេចប្រើប្រាស់ចាត់ចែងថវិកានេះគឺមានការជួបរួមពីប្រជាពលរដ្ឋយើងមានរៀបចំជានីតិវិធីនិងបែបផែន
នៃរបៀបធ្វើការសម្រេចចិត្តរបស់ក្រុមប្រឹក្សាមុនគាត់សម្រេចអីត្រូវមានការចូលរួមពីប្រជាពលរដ្ឋយ៉ាងម៉េចផ្សព្វផ្សាយយ៉ាងម៉េចមានការចូលរួមពាក់ព័ន្ធយ៉ាងម៉េចនេះជាថាវិការឆន្ទានុសិទ្ធិដែលយើងធ្លាប់បានថាអនុវត្តតាំងពីក្រមសិក្សានៃថ្នាក់នីមួយៗរៀបចំមកបង្កើតឡើងហើយក្រៅពីនោះដូចខ្ញុំបានបញ្ជាក់តាំងពីដើមថានៅពេលដែលមានការផ្ទេរមុខងារជាក់លាក់ទៅឲ្យរដ្ឋបាលមូលដ្ឋាននីមួយៗដោយពាក់ព័ន្ធអប់រំសុខាភិបាលនេះកញ្ចប់ថាវិការដែលយើងហៅថាជាកញ្ចប់ថាវិការផ្ទេរដែលមានភ្ជាប់លក្ខខណ្ឌអមុនជាថាវិការគ្មានភ្ជាប់លក្ខខណ្ឌទេបាទអត់មានលក្ខខណ្ឌមានន័យថាគាត់សម្រេចដោយឆន្ទានុសិទ្ធគាត់ចង់ធ្វើផ្លូវគាត់ចង់ជួសជុលសាលារៀនស្រែងគាត់គាត់មើលឃើញថាបញ្ហាណាជាតម្រូវការជាក់ស្ដែងមូលដ្ឋានគាត់ប្រើប្រាស់មូលធិជាឆន្ទានុសិទ្ធដែលយើងបានបែងចែកបាទតែលើយើងកំពុងគិតថាបើសិនណាជាមានការផ្ទេរមុខងារដល់កំហុកនឹងថាវិការជាច្រើននឹងត្រូវផ្ទេរបានផ្ទេរទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិជាពិសេសខ្ញុំគិតថាប្រហែលជាថ្នាក់ក្រុងស្រុកនឹងទទួលការថាវិការជាច្រើនពីព្រោះមុខងារជាច្រើនដែលយើងកំពុងពិចារណាធ្វើការជាមួយក្រសួងស្ថាប័ននេះគឺយើងផ្ដោតទៅលើក្រុងស្រុកដែលយើងយល់ថាក្រុងស្រុកគឺជារដ្ឋបាលដែលមានតួនាទីទៅអនាគតនឹងដើរតួនាទីយ៉ាងសំខាន់ក្នុងការទាំងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋាននិងការលើកកម្ពស់ការដល់សេវាកម្មសាធារណៈមួយចំនួនចាំបាច់មួយចំនួនជាមួយនឹងការផ្ទេរមុខងារនេះយើងគិតថាថវិកានឹងប្រហែលជា 70-80%នៃថវិកាប្រចាំឆ្នាំរបស់ក្រុងស្រុកមួយមួយនោះត្រូវបានផ្ទេរទៅហើយការផ្ទេរថវិកានេះអត់មានធ្វើឲ្យមានផលប៉ះពាល់ជាមួយថវិកាជាតិទេពីព្រោះមុខងារតែបានផ្ទេរណាមួយចំណែកទៅថវិកាដែលធ្លាប់អនុវត្តមុខងារដោយក្រសួងស្ថាប័នកាត់ទៅជាមួយក្រសួងសេដ្ឋកិច្ចរដ្ឋធម៌លោកកាត់ពីក្រសួងស្ថាប័នតែគាត់បាទតែនៅក្នុងពេលថាអនុវត្តថវិកានីមួយៗនៅក្នុងថាវិការប្រចាំឆ្នាំមួយមួយរបស់រាជរដ្ឋាភិបាលដែលត្រូវអនុម័តដោយសភានឹងគឺយើងបូកសរុបបញ្ចូលគ្នាថាមកថាវិការវិស័យអប់រំហ្នឹងថា200លានដុល្លារទីហោចដើមនេះនៅតែ200ដោយបូកបញ្ចូលជាងថាវិការដែលត្រូវចាយវិដោយរដ្ឋបាលអ្នកក្រមជាតិនិងដោយក្រសួងអប់រំណាថាវិការនៅតែបង្ហាញដដែលតែគាត់តែនេះចែករំលែកយើងចែករំលែកគ្នាថាប្រើប្រាស់ផ្សេងៗនេះទេយើងដូចខ្ញុំបានបញ្ជាក់ថាបើគាត់នៅពីវិស័យយើងប៉ាន់ស្មានទៅប្រហែលជាមកក្រុងស្រុកនោះពីវិស័យមានអប់រំសុខាភិបាលថាផ្ទេរទៅនេះគឺប្រហែលម្ដុំចិត្ត2លានដុល្លារបូកទាំងថវិកាទាំងប្រាក់ខែទាំងផ្សេងទៅអស់មកក្នុងឆ្នាំខែគ្រូបង្រៀនកិច្ចប្រតិបត្តិការសាលារៀនឡាចង់ប្រហែល2លានដុល្លារក្រុងស្រុកដូច្នេះថវិកាក្រុងស្រុកធំធំធំមែនតើមកធំមែនតើមកប៉ុន្តែកັບសាយដល់មានន័យថាពួកគាត់ក្រុងស្រុកជួយគិតថាវិការហ្នឹងណាលើកប្រចាំឆ្នាំដូចអាយដល់មានសាមញ្ញអញ្ចឹងណាបាទជួយគិតគ្នាមានន័យថាពួកគាត់អ្នកជួយគិតជួយអីអញ្ចឹងមានន័យថាបាទជារួមថាវិការត្រូវបានគ្រោងដោយរដ្ឋបាលនីមួយបាទពាក់ព័ន្ធជាមួយនឹងអំមថាវិស័យបឋមសិក្សាលើកខ្ញុំនិយាយហ្នឹងណាតើចំណាយប្រតិបត្តិការគាត់មានសាលាបឋមសិក្សាមានប្រមាណមានសាលាមត្តេយ្យរដ្ឋមានប្រមាណលក្ខណៈហើយការមជ្ឈមណ្ឌលគ្រឹះស្ថានអប់រំជំនាញដែលថាអប់រំក្រៅប្រព័ន្ធបាទមានប្រមាណត្រូវការបែកប្រតិបត្តិការប្រមាណប្រាក់ខែប្រមាណអីប្រមាណអីហើយគាត់ដឹងនេះជាទូនទីរបស់គាត់បាទទូនទីរបស់គាត់ព្រោះទៅផ្ទះគាត់លើកផែនការមកលើកផែនការមកពួកដឹងអស់ហើយបាទហើយក្រសួងអប់រំគាត់លោកដាក់បញ្ជូលផែនការរួមគ្នាដើម្បីសុំការអនុម័តពីរាជរដ្ឋាភិបាលហើយតែបានមកមិនចែកគ្នាក្រសួងសេដ្ឋកិច្ចរាយធុលោកកាត់បាទញ៉ាំមកពីចំណាយទៅវិញទៅបែកចែកតាមចឹងលាក់លាក់ចឹងដែរបាទដល់ដូច្នេះផែនការគឺគាត់ត្រូវអ្នករៀបធ្វើមកធ្វើពីក្រុងស្រុកមួយមួយមកហើយជាទូទៅដូចខ្ញុំបានបញ្ជាក់ថាក្រុងស្រុកនឹងត្រូវបានផ្ទេរមុខងារច្រើនដូចថាមូលហេតុម៉េចមកយើងមិនអាចផ្ទេរទៅឲ្យឃុំបានបាទពីព្រោះ
ក្នុងបែបផែននៃដូចខ្ញុំបានបញ្ជាក់តាំងពីដើមគឺប្រជាសាសគាត់មានប្រហែល 1,000 ជាងគ្រួសារក្នុងមួយឃុំតិចណាហើយរដ្ឋបាលគាត់មានស្មៀនឃុំម្នាក់ម្នាក់បាទស្មៀនឬស្មៀនសង្កាត់ដូច្នេះផ្នែករដ្ឋបាលគាត់អាចមករាប់រងគ្រប់គ្រងថាវិស័យសាធារណៈមួយចំនួនបានទេបានទេដូច្នេះបើសិនថាជាមិនអាចអនុវត្តមុខងារសំខាន់សំខាន់ពាក់ព័ន្ធសេវាសាធារណៈសំខាន់មួយចំនួនទេថាវិការក៏មិនអាចមានលទ្ធភាពទម្លាក់ទៅឃុំកាត់បានច្រើនដែរពីព្រោះបញ្ហានេះគាត់ពាក់ព័ន្ធបញ្ហានេះណាចុះជុំកាត់ប្រសាទដោយអាដាមចុះដោយថ្មីថ្មីបោះឆ្នោតគណៈបកគណៈណបកលើកឡើងគណៈបកប្រឆាំងគាត់លើកឡើងថាបើសិនជាគាត់ឈ្នះឆ្នោត2018គាត់ថានឹងទម្លាក់ថាវិការទៅឃុំសង្កាត់ហ្នឹង500,000 ដុល្លារសហរដ្ឋអាមេរិកអៃដាមអាចបញ្យល់ទៅនឹងទីបើអៃដាមមានប្រសាសន៍ទៅនឹងឯងសូមកាត់ទីសូមអធិស្ឋានអៃដាមបាទខ្ញុំបានដឹងដែរតែមានព័ត៌មានខ្លះគាត់ថាក្រុមគាត់នោះគាត់ថាមានអ្នកខ្លះលើកដល់1,000,000 ដុល្លារនោះ1,000,000 ដុល្លារនោះមកឃុំសង្កាត់នោះគាត់ចោតឆ្នោត2018ព្រោះជាការពិតនោះជាការគិតគូខុសឆ្គងមួយធ្ងន់ធ្ងរណាស់អញ្ចឹងហើយយើងអត់មានលទ្ធភាពអាចធ្វើបានអញ្ចឹងទេតាមបែបតាមប្រព័ន្ធនៃការគ្រប់គ្រងរដ្ឋដែលត្រូវថាគិតគូពិចារណាអំពីយើងថាប្រព័ន្ធផ្ទៃអន្តររដ្ឋបាលនេះគឺមិនអាចមានលទ្ធភាពធ្វើអញ្ចឹងបានទេបាទពីព្រោះទី1ដូចខ្ញុំបានបញ្ជាក់ថាពាក់ព័ន្ធជាមួយថាវិការត្រូវឲ្យទៅត្រូវតែចូលរួមចំណែកមិនមែនត្រឹមថាក្នុងការអនុវត្តអភិវឌ្ឍនៅថាគម្រោងសេវាមួយចំនួនដែលថាពាក់ព័ន្ធជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធតូចតាចអីលក្ខឬក៏ថាសេវាណាដែលពាក់ព័ន្ធជាមួយនឹងវិស័យសង្គមណែដែលក្រមសាលោកមានលទ្ធភាពឲ្យធ្វើបានទេបាទនិយាយជាការពិតយើងមានតម្លៃខ្ពស់អំពីការចូលរួមចំណែកនៃការអភិវឌ្ឍនៅគម្រោងឃុំសង្កាត់កន្លងមកដែលបានចូលរួមចំណែកក្នុងការដោះស្រាយទាំងការកាត់បន្ថយភាពក្រីក្រក៏ដូចជាកំណើនសេដ្ឋកិច្ចលក្ខណៈយើងទទួលស្គាល់យើងមានតម្លៃខ្ពស់តែនោះជាហៅថាលទ្ធភាពមួយក្នុងការអភិវឌ្ឍឃុំរបស់គាត់តាមស្ថានភាពចាក់ដែរតែជាការពិតបើនិយាយពីហេដ្ឋារចនាសម្ព័ន្ធខ្ញុំគាត់ថាលើកពីផ្លូវថ្នល់មួយណាវាចាំបាច់វាត្រូវមានថាវិការសម្រាប់អវត្តផ្លូវជាតិផ្លូវធំធំផ្លូវខេត្តផ្លូវស្រុកបាទនោះទៅមានយើងមានលទ្ធភាពអាចថាគិតគូររហូតដល់ផ្លូវមូលដ្ឋានបានព្រោះដូចជាទូខ្លួនរបស់យើងមនុស្សចឹងបើថាសរសៃធំវាស្ទះសរសៃធំមិនដើរហើយសរសៃតូចតូចក៏ប្រយោជន៍ទៅស្ពឹតចោលទៅបាទដូច្នេះមានន័យថាពាក់ព័ន្ធពាក្យថាអភិវឌ្ឍមូលដ្ឋានឬអវត្តឃុំសង្កាត់នោះវាចាំបាច់ត្រូវមានការជួយរួមចំណាយអំពីគម្រោងធំធំទាំងវិស័យថាផ្លូវថ្នល់ស្ពានអគិសនីទឹកដែលទាំងអស់នោះជួនកាលទាមទារបច្ចេកទេសខ្ពស់ណាស់ដែលគុំសង្កាត់មិនអាចធ្វើបានហើយជួនកាលតែថ្នាក់ខេត្តឬក៏ក្រុងស្រុកមិនអាចធ្វើបានផងដូច្នេះការអភិវឌ្ឍមូលដ្ឋានមានន័យថាជាការត្រូវមានការជួយរួមចំណាយអំពីគម្រោងធំធំដែលត្រូវគ្រប់គ្រងដោយថ្នាក់ជាតិអញ្ចឹងដូច្នេះចំណាយថវិកាមិនអាចថាឲ្យភាគរយច្រើននៃថវិកាជាតិទៅលើមូលធិឃុំសង្កាត់ដែលថាមានលទ្ធភាពអនុវត្តនៅគម្រោងសេវាតូចតូចទេដែលមានអត្រាស្មើនឹង2.8%នៃថវិកាជាតិប្រចាំឆ្នាំថវិកាគាត់បានឡើងរហូតមកទល់ឆ្នាំ2017ឡើងរហូតដល់ជាង90,000,000 ដុល្លារមូលធិឃុំសង្កាត់ទូទាំងប្រទេសដែលគាត់យកទៅចែកយើងចែកទៅតាមថារូបមន្តដែលយើងហៅថារូបមន្តដែលមានលក្ខណៈសមធម៌នោះយើងផ្អែកទៅលើ3លក្ខណៈវិនិច្ឆ័យសំខាន់ដើម្បីធានាថាការបែងចែក90 supply លានដុល្លារ
ពីថវិកាជាតិទៅឲ្យមូលធិឃុំសង្កាត់ទាំង1640 supply នេះឲ្យមានសមធម៌គ្នាដូចចឹងយើងផ្អែកលើរូបមុនមកយើងផ្អែកលើលក្ខណៈអំឆៃ3គឺប្រហែលជា 30-40% លើអត្រាចែកស្មើគ្នា 30% ទៀតលើអត្រាប្រជាពលរដ្ឋជាពលរដ្ឋច្រើនបានច្រើន 30% លើអត្រាថាភាពក្រីក្រភាពក្រីក្រដូច្នេះបញ្ហានេះជាការបែងចែកទៅឲ្យគុំកាន់មុនមួយជាទូទៅបើសិនជាផ្អែកតាមអត្រារបៀបនេះដែលមកទល់2017នេះមកគុំកាត់យើងមានថវិកាឲ្យទៅគាត់ប្រហែលជាម្ដុំ50,000 ដុល្លារមានថា50,000 ដុល្លារមិនមែន5,000,000 ដុល្លារទេ5,000,000ឬក៏50,000នេះជាចំនួន 2.8 នៃថវិកាជាតិនៃចំនួននៃចំនួនចរន្តរបស់ជាតិដែលយើងនេះជាការអនុម័តរបស់រដ្ឋាភិបាលរបស់យើងអរគុណបាទខ្ញុំសូមកាត់ប្រសាអាដាមតិចសិនជួយដល់ឡងទីវគ្គសម្រាប់ប្រភេទអាដាមប្រិមត្តទស្សនិកជនជាទីមេត្រីគេសម្ភារនៅក្នុងវគ្គទី1បន្តទីបញ្ចប់សូមពេលវេលាសម្រាប់បន្តិចសិនសូមអរគុណ